គេឲ្យយើងគណនា limit នៃអនុគមន៍ខាងក្រោមអញ្ចឹងលំហាត់យើងមានចំនួន6ឥឡូវយើងក្រឡេកមើលលំហាត់ខ្ទង់ក limit x ខិតជិត2នៃ4ដក x ការ៉េនៅលើ sin ផៃ x បាទអញ្ចឹងយើងធ្វើការជួតម្លៃ x ដល់លេខ2ចូលទៅអញ្ចឹងភាគយកយើងទៅជា4ដក2ការ៉េអញ្ចឹង2ការ៉េ4 4ដក4 0ហើយភាគបែងវា sin 2ផៃអញ្ចឹង sin 2ផៃ0ដែរដូច្នេះ limit យើងមានរាងមិនកំណត់0ទៅ0បាទអញ្ចឹងចំពោះលំហាត់អនុគមន៍ត្រីកោណមាត្របែបនេះដែលវាមិនខិតជិត0អញ្ចឹងយើងត្រូវតាងវាដោយអថេណាមួយតេអ៊ុយវេអញ្ចឹងទៅឲ្យវាខិតជិត0ព្រោះរូបមន្តរបស់យើងមានតែអាពពួកខិតជិត0ទេអត់មានខិតជិតលេខដែលមិន0ទេអញ្ចឹងយើងត្រូវតាងវាឲ្យទៅខិតជិត0បាទអញ្ចឹងយើងតាងតេស្មើ x ដក2មិនបាននឹកឃើញតាងតេស្មើ x ដក2នេះព្រោះ limit យើងវា x ខិតជិត2អញ្ចឹងកត្តាដែលធ្វើឲ្យស្មើ0គឺ x ដក2អញ្ចឹងបើកន្លែងហ្នឹង x ខិតជិតដក2វិញអញ្ចឹងយើងត្រូវតាំង t ស្មើ x បូក2វិញនៅពេលដែលយើងជួតម្លៃ x ចូលទៅវាត្រូវ t ខិតជិត0បាទអញ្ចឹងយើងត្រូវយល់កន្លែងហ្នឹងបាទឥឡូវយើងទាញរកតម្លៃ x មកយើងគ្រាន់តែបោះដក2នេះមកអង្គខាងឆ្វេងមកអញ្ចឹងបាន x ស្មើ t បូក2នេះកន្លែងហ្នឹងបានថានឹងនេះបើ x ខិតជិត2អញ្ចឹងតេយើងវាខិតជិត0នេះមិនបានតេខិតជិត0នេះ x ខិតជិត2យើងជួតម្លៃ x ដែលលេខ2ចូលទៅនៅកន្លែងតេនេះជួសចូលទៅវាបានអីគេតេស្មើ0ខ្ញុំមានថាតេខិតជិត0បាទអញ្ចឹង limit យើងវាទៅជា limit អថេតេវិញឡើងទៅជាប់អថេ x អញ្ចឹងទៅជា limit តេខិតជិត0នៃ4ដកតេបូក2លើកជាការ៉េនេះអញ្ចឹងកន្លែងណាមាន x យើងជួសដោយតេបូក2នេះអញ្ចឹងបានទៅជាតេបូក2លើកជាការ៉េទៅលើ sin ផៃផៃ x នេះតែ x យើងតេបូក2អញ្ចឹងទៅជា sin ផៃតែឲ្យតេបូក2បាទអញ្ចឹងភាគយកយ៉ាងនេះយើងពលាតពវិធាហ្នឹងមកនេះមិន a បូក3លើកជាការ៉េអញ្ចឹងវាស្មើគេ a ការ៉េបូក2 ab បូក b ការ៉េបាទអញ្ចឹងយើងពលាតមកបានប៉ុណ្ណេះហើយយើងធ្វើការសម្រួលវាទៅចានេះ4ហើយជាមួយនឹងដក4យើងគុណសញ្ញាបញ្ចូលមកអញ្ចឹងសម្រួលគ្នាអស់ហើយនៅសល់ដកតេការ៉េដក4តេហើយភាគបែងវានេះយើងគុណផៃវាចូលបានទៅជា sin ផៃតេបូក2ផៃអញ្ចឹងយើងសម្រួលទៅនេះភាគយកយើងសម្រួលទៅវានៅសល់ដកតេកតាឲ្យតេបូក4បាទកន្លែងនេះយើងចាប់ដកតេជាកតាឲ្យហើយមកហើយភាគបែងវាមិនចូលរូបមន្តនៃគេ sin delta បូក2កាផៃអញ្ចឹងអាហ្នឹងមិនស្មើ sin delta នេះ delta យើងគឺផៃតេបាទហើយសញ្ញាដកយើងយកចេញមកខាងក្រៅ limit មកអញ្ចឹងទៅជាដក limit តេខិតជិត0នៃតាមពិតទៅកន្លែងហ្នឹងវាត្រូវនៅសល់តេនៅលើ sin ផៃតេតែខ្ញុំធ្វើការគុណបន្ថែមបន្ថយឲ្យហើយថែមបន្ថយផៃទៅឲ្យវាចូលរូបមន្ត sin អ៊ុយលើអ៊ុយពេលអ៊ុយខិតជិត0អញ្ចឹងណាបាទអញ្ចឹងអាកន្លែងហ្នឹងវាទៅជាស្មើ1នេះដុំនេះតែនេះយើងថែមថយផៃយើងថែមភាគយកផៃយើងត្រូវថែមភាគបែងវាផៃដែរពេលសម្រួលទៅដូចដើមមកគេវិញអត់លើសអត់ខ្វះអញ្ចឹងកន្លែងហ្នឹងវាទៅជាដក1គុណឲ្យយើងជួសតេដោយលេខ0ទៅបានជា0បូក4នៅលើផៃអញ្ចឹងយើងគណនាស៊ីសងទៅបានដក4លើផៃខ្ទង់ខ limit x ខិតជិតផៃលើ2នៃកុស x នៅលើ 2x ដកផៃយើងជួតម្លៃ x ដោយផៃលើ2ផៃលើ2ទៅអញ្ចឹងកុសផៃលើ2កុសផៃលើ2វា0អានេះ2គុណឲ្យផៃលើ2សម្រួល2ចោលទៅបានទៅជាផៃដកផៃអញ្ចឹង0ដែរ limit យើងមានរាងមិនកំណត់0ដល់0អញ្ចឹងដូចគ្នាដែរយើងត្រូវធ្វើការតាងវាតាងអត្តសោមដែលធ្វើឲ្យវាខិតជិត0មកយើងតាំងតេស្មើ x ដកផៃលើ2នេះហើយជាងខិតជិតផៃលើ2អញ្ចឹងកត្តាដែលធ្វើឲ្យវាស្មើ0គឺ x ដកផៃលើ2បាទអញ្ចឹងយើងបោះដកផៃលើ2មកអង្គខាងឆ្វេងមកទាញរក x មកបានទៅជា x ស្មើតេបូកផៃលើ2ហើយបើ x ខិតជិតផៃលើ2នោះតេខិតជិត0ជួស x ដល់ផៃលើ2ហ្នឹងអញ្ចឹងតេយើងវាខិតជិត0ណាក៏ពីបានប៉ុណ្ណឹងហើយយើង limit យើងបដូរអថេទៅជាអថេតេអញ្ចឹងគេបាន limit តេខិតជិត0កុសតេបូកផៃលើ2នេះយើងជួស x ដោយតេបូកផៃលើ2នៅលើ2កតាឲ្យតេបូកផៃលើ2កន្លែងណាមាន x យើងជួសដោយតេបូកផៃលើ2ដកឲ្យផៃបាទអញ្ចឹងយើងមើលរូបមន្តមួយយើងមានរូបមន្តកុសផៃលើ2បូក delta អញ្ចឹងអាហ្នឹងវាស្មើនឹងដក sin delta នេះភាគ ភាគយកយើងត្រូវប្រើរូបមន្តហ្នឹងចានេះ t បូកផៃលើ2អានេះផៃលើ2បូក delta តិចថាខុសគ្នាចុះអត់ខុសគ្នាទេអត់ខុសគ្នាទេអញ្ចឹង t បូកផៃលើ2ឬក៏ផៃលើ2បូក t ហ្នឹងវាដូចតែគ្នាទេសមានពីបូកត្រឡប់មកស្រឡាញ់អញ្ចឹងនេះវាទៅជាដកស៊ីន t នេះ delta យើងពេលនេះគឺ t ហ្នឹងហើយហើយភាគបែងវាយើងគុណ2បញ្ចូលមកអញ្ចឹងវាបានទៅជា 2t អានេះសល់ផៃអញ្ចឹងផៃដកផៃអស់អញ្ចឹងនៅសល់ 2t បាទចាប់មួយដក1លើ2ជាកតាទៅឬក៏ចាប់ដក1លើ2ចេញមកក្រៅ limit មកបានទៅជា limit t ខិតជិត0 sin t លើ t អញ្ចឹងពេល t ខិតជិត0 sin t លើ t ស្មើ1អាហ្នឹងចូលរូបមន្តយើងអញ្ចឹងបានទៅជាដក1គុណដក1លើ2គុណនឹង1អញ្ចឹងស្មើនឹងដក2ហើយ limit ខ្ទង់ក limit x ខិតជិតផៃលើ3នៃ sin x ដកផៃលើ3នៅលើ1ដក2កុស x បាទអញ្ចឹងដូចគ្នាដែរមុនធ្វើ limit យើងពិនិត្យមើលរាងមួយសិនពិនិត្យរាងហ្នឹងយើងអាចជួសនៅក្រដាសព្រាងក្រៅកុំជួសចូលក្នុងក្រដាសកិច្ចការយើងអញ្ចឹងយើងជួសចូលទៅនេះវាបានទៅជា sin 0អញ្ចឹង sin 0 0ហើយភាគបែងរបស់វាបែងរបស់វាកន្លះអញ្ចឹង2គុណកន្លះទៅវាបាន1អញ្ចឹង1 11 0ដែរបាទអញ្ចឹង limit យើងមានរាងមិនកំណត់0លើ0បាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចអញ្ចឹងចំពោះអាប្រភេទនេះលំហាត់ប្រភេទនេះអនុគមន៍ត្រីកោណមាត្រលើអនុគមន៍ត្រីកោណមាត្របែបនេះអញ្ចឹងយើងធ្វើដំបូងយើងព្យាយាមសម្រួលកតាវាសិនយើងមិនបាច់តន់តាងភ្លាមភ្លាមទេព្រោះបើតាងភ្លាមភ្លាមអាចនឹងពិបាកអត់ដោយអាលំហាត់ប្រភេទទង្កឲ្យខនេះតែអាខឲ្យកនេះវាត្រីកោណមាត្រនៅលើពហុធាធម្មតាទេអត់មានត្រីកោណមាត្រលើត្រីកោណមាត្រដល់កនេះទេចាកនេះវាត្រីកោណមាត្រលើត្រីកោណមាត្រអញ្ចឹងបើយើងតាងយកតែម្ដងវាអាចនឹងពិបាកក្នុងការដោះស្រាយអញ្ចឹងយើងព្យាយាមសម្រួលវាសិនបាទអញ្ចឹងខ្ញុំធ្វើការសម្រួលវាឥឡូវភាគបែងភាគយកយើងទុកដដែលសិនមកហើយភាគបែងខ្ញុំធ្វើការខ្ញុំធ្វើការបំបែកវាអាមួយនេះខ្ញុំអាចសរសេរបានថា2គុណឲ្យកុសផៃលើ3អញ្ចឹងកុសផៃលើ3មិន1លើ2អញ្ចឹងពីយើងគុណបញ្ចូលទៅមិនបាន2គុណនឹង1លើ2សម្រួលទៅចេញ1ដូចដើមវិញអត់អីណាកន្លែងហ្នឹងបាទបន្ទាប់ពីបានប៉ុណ្្នឹងហើយយើងមើលរូបមន្តមួយទៀតគឺកុស a ដកកុស b អញ្ចឹងអាហ្នឹងវាស្មើដក2 sin a បូក b នៅលើ2គុណឲ្យ sin a ដក b នៅលើ2បាទអញ្ចឹងមួយទៀតរូបមន្តមួយទៀត sin delta ស្មើឲ្យ2 sin delta លើ2កុស delta លើ2អញ្ចឹងចំពោះភាគយកយើងប្រើរូបមន្តនេះ sin delta ហើយភាគបែងយើងត្រូវប្រើរូបមន្តកុស a ដកកុស b បាទអញ្ចឹងយើងបំបែកមកនេះនេះមិន sin delta នេះមិន sin delta ទេទាំងអស់ហ្នឹង delta អញ្ចឹងបំបែកមកបានទៅជា2 sin delta លើ2នេះ delta លើ2គុណឲ្យកុស delta លើ2ភាគយកយើងបានប៉ុណ្ណឹងហើយចំពោះភាគបែងយើងចាប់2ជាកតាទៅនេះចាប់2ជាកតាទៅវានៅសល់កុសផៃលើ3ដកកុស x ពេលហ្នឹងវាចូលរូបមន្តណាកុស a ដកកុស b អញ្ចឹងស្មើដកនេះនេះយើងចាប់2ជាកតាអញ្ចឹងស្មើដក2 sin a បូក b នេះ sin a បូក b តែនេះខ្ញុំធ្វើការគណនាហើយសម្រួលហើយអញ្ចឹងគណនាទៅសម្រួលទៅបាន sin a បូក b លើ2យើងបានប៉ុណ្ណឹងហើយ sin a ដក b នេះគណនាសម្រួលទៅបានប៉ុណ្ណឹងតែនេះយើងអាចធ្វើលើក្រដាសព្រាងយើងអាចគណនាលើក្រដាសព្រាងទៅឬក៏អាចទៅសេគណនាដោយផ្ទាល់ទៅក៏បានដែរអត់អីទេតែឥឡូវនេះខ្ញុំសូមកាត់ដាក់បន្ទាប់ពីគណនាឲ្យបានប៉ុណ្ណឹងបាទហើយយើងមានរូបមន្តមួយទៀតគឺ sin ដក delta ស្មើនឹងដក sin delta អានេះអញ្ចឹងភាគយកយើងទុកដដែលមកហើយ2នេះនេះ2ហើយ2នេះយើងអាចសម្រួលបានអញ្ចឹងនៅសល់1លើដក2នេះយើងយកមកក្រៅ limit មកអញ្ចឹងបានដក1លើ2 limit x ខិតជិតផៃលើ3នៃ sin ប៉ុណ្ណឹងក៏ប៉ុណ្ណឹងហើយភាគបែងយើងនៅសល់ sin ប៉ុណ្ណេះគុណឲ្យ sin ប៉ុណ្ណេះក៏ប៉ុន្តែនេះអាកន្លែងនេះខ្ញុំធ្វើការចាប់សញ្ញាដកចេញមកវាបានទៅជា x ដកឲ្យផៃនៅលើ3 ចាប់សញ្ញាដកចេញបានទៅជា sin ដកហើយដាក់វងកញ្ចក់មក x ដកផៃលើ3តែអា sin ដក delta ហ្នឹងស្មើដក sin delta អញ្ចឹងហើយបានទៅជាសញ្ញាដកនេះកន្លែងនេះតន់កន្លែងហ្នឹងឥឡូវយើងឃើញថាអីគេដូចគ្នានេះនេះ sin នេះជាមួយនឹង sin នេះដូចគ្នាអញ្ចឹងសម្រួលអស់ទៅវានៅសល់កូសនៅលើ sin ផៃលើ3បូក x នៅលើ2ហើយសញ្ញាដកហើយសញ្ញាដកនេះដកប៉ះដកចេញបូកអញ្ចឹង1លើ2 limit x ខិតជិតផៃលើ3នៃកុសប៉ុណ្នេះលើ sin ប៉ុណ្នេះបាទអញ្ចឹង limit យើងវាទៅជា limit មួយដែលកំណត់ធម្មតាអញ្ចឹងយើងជួតម្លៃ x ដោយផៃលើ3បញ្ចូលមកចុះបានទៅជា1លើ2គុណឲ្យកុសផៃលើ3ដកផៃលើ3នៅលើ2នៅលើ sin ផៃលើ3បូកផៃលើ3នៅលើ2បាទអញ្ចឹងបន្ទាប់ពីយើងគណនាទៅយើងឃើញ1លើ2គុណឲ្យ1នេះអានេះ sin កុស0កុស0 1បាន1នៅលើនេះគណនាទៅបាន sin ផៃលើ3អញ្ចឹង sin ផៃលើ3គឺឬ3លើ2បាទអញ្ចឹងយើងធ្វើការបំបត្តិរ៉ាឌីកាល់ភាគបែងទៅអា2នេះ2នេះសម្រួលអស់ហើយអញ្ចឹងនៅសល់1លើ3ហើយបំបត្តិរ៉ាឌីកាល់ភាគបែងទៅអញ្ចឹងបានទៅជា3នៅលើ3យើងមើលលំហាត់ក្នុងខ limit x ខិតជិតផៃលើ4ឬ2 sin x ដកផៃលើ4នៅលើផៃលើ4ដក x យើងជាតម្លៃ x ដល់ផៃលើ4ចូលទៅក្នុងអនុគមយើងអានេះវាបានទៅជា sin ផៃលើ4ដកផៃលើ4អញ្ចឹង0អញ្ចឹង sin 0 0នេះផៃលើ4ដកផៃលើ4អញ្ចឹង0ដែរដូច្នេះ limit យើងមានរាងមិនកំណត់0លើ0បាទអញ្ចឹងកន្លែងនេះភាគយកយើងទុកតែសិនមកឲ្យភាគបែងវាខ្ញុំធ្វើការចាប់សញ្ញាដកជាកតាទៅអញ្ចឹងបានទៅជាដក x ដកផៃលើ4បាទបន្ទាប់ពីបានប៉ុណ្្នឹងហើយតិចឃើញថាចូលរូបមន្តអានេះ sin អុយលើអុយស្មើ1ណាអត់តន់ចូលបានទេព្រោះរូបមន្តយើងវាតតែអុយខិតជិត0តែឥឡូវអុយមានខិតជិត0មកពីណាខិតជិតផៃលើ4ហ្នឹងអញ្ចឹងអត់តន់ថាវាស្មើ1ទេអញ្ចឹងយើងត្រូវតាងវាសិនតាងឲ្យវាខិតជិត0បាទអញ្ចឹងកន្លែងនេះ x ខិតជិតផៃលើ4អញ្ចឹងយើងត្រូវតាង t ស្មើ x ដកផៃលើ4តន់កន្លែងហ្នឹងហើយយើងមិនបាច់ទាញរក x ទេព្រោះអានេះវាដូចគ្នាទាំងអស់នេះ x ដកផៃលើ4នេះ x ដកផៃលើ4ដែរអញ្ចឹងកន្លែងណា x ដកផៃលើ4យើងជួសដោយ t ហ្មងទៅយើងមិនបាច់ធ្វើការទាញរក x អីទៀតទេអញ្ចឹងបើ x ខិតជិតផៃលើ4នោះ t យើងខិតជិត0យើងជួសតម្លៃ x ផៃលើ4ចូលទៅអញ្ចឹង t យើងខិតជិត0បន្ទាប់ពីបានប៉ុណ្្នឹងហើយអញ្ចឹង limit យើងវាទៅជា limit នេះអថេ t វិញអញ្ចឹង limit t ខិតជិត0ឬ2 sin t នេះប៉ុណ្នេះជួសដោយ t នៅលើដក t នេះប៉ុណ្នេះដោយ t អញ្ចឹងទៅជាដក t បន្ទាប់ពីបានប៉ុណ្្នឹងហើយអញ្ចឹងយើងចាប់ដកឬ2យកចេញមកក្រៅ limit មកទៅជាដកឬ2 limit t ខិតជិត0 sin t លើ t បាទអញ្ចឹងនៅពេលនេះហើយដែលយើងអាចប្រើរូបមន្ត sin អុយលើអុយអុយខិតជិត0ស្មើ1អញ្ចឹងអានោះស្មើ1អញ្ចឹងវាទៅជាដកឬ2គុណនឹង1ស្មើដកឬ2ហើយ limit ខ្ទង់ង limit x ខិតជិតផៃលើ2 1ដក sin ការ៉េ x នៅលើ2 sin ស្វ័យគុណ 4x ដក2អញ្ចឹងយើងជួតម្លៃ x ដល់ផៃលើ2ចូលអញ្ចឹង sin ផៃលើ2 1អញ្ចឹង1ការ៉េ1អញ្ចឹង1ដក1 0វាបែងវាដូចគ្នាដែរ2ដក2 0ដែរបាទអញ្ចឹងចំពោះភាគយកខ្ញុំធ្វើការទុកដដែលសិនហើយភាគបែងវាចាប់ដក2ជាកតាមកយើងចាប់ដក2ជាកតាអញ្ចឹងវាទៅជា1ដកឲ្យ sin ការ៉េ x ហើយក្តោបជាការ៉េចាខ្ញុំអាចធ្វើអញ្ចឹងបានព្រោះអីអា sin ស្វ័យគុណ4នៃ x នេះយើងអាចសរសេរទៅជានេះ sin ការ៉េនៃ x ទាំងអស់ហ្នឹងលើកជាការ៉េចាហ្នឹងកន្លែងហ្នឹងអត់អីទេតន់ទាំងអស់គ្នាបាទនេះយើងសាកគុណបញ្ចូលវិញទៅវាចេញដូចដើមវិញនេះចេញប៉ុណ្ណឹងវិញបាទបន្ទាប់ពីបានប៉ុណ្ណឹងហើយខ្ញុំធ្វើការចាប់ដក1លើ2ចេញមកក្រៅ limit អញ្ចឹងវាបានទៅជា limit x ខិតជិតផៃលើ2ហើយភាគយកយើងទុកដដែលហើយភាគបែងនេះវាមិនចូលរូបមន្តនេះទេ a ការ៉េដក b ការ៉េវាមិនស្មើគេ a ដក b គេតែ a បូក b នេះ a យើងនៅពេលនេះគឺ1 b យើង sin ការ៉េ x ហ្នឹងហើយអញ្ចឹងវាទៅជា1ដក sin ការ៉េ x គេតាឲ្យ1បូក sin ការ៉េ x ឥឡូវយើងឃើញថានេះ1ដក sin ការ៉េ x 1ដក sin ការ៉េ x ដូចគ្នាយើងអាចសម្រួលបានអញ្ចឹង limit ចឹងវានៅសល់ដក1លើ2 limit x ខិតជិតផៃលើ2 1នៅលើ1បូក sin ការ៉េ x អញ្ចឹងវា limit កំណត់ធម្មតាយើងធ្វើការជួលតម្លៃ x លើផៃលើ2ចូលទៅចឹងវាបានទៅជាដក1លើ2គុណឲ្យ1នៅលើ1បូក sin ការ៉េផៃលើ2អញ្ចឹង sin ផៃលើ2យើងដឹងហើយស្មើ1អញ្ចឹងវាទៅជាដក1គុណឲ្យ1លើ2នេះនឹង1ការ៉េនៅ1ទៅ1បូក1 2អញ្ចឹង1លើ2គុណទៅបានដក1លើ4បាទយើងមើលលំហាត់ខ្ទង់ច limit x ខិតជិតផៃលើ3 sin x ដកឲ្យឫស3កុស x នៅលើ sin 3x យើងជួលតម្លៃ x ដោយផៃលើ3ចូលអញ្ចឹង sin ផៃលើ3គឺឫស3លើ2ហើយកុសផៃលើ3គឺ1លើ2អញ្ចឹងវាទៅជាឫស3លើ2ដកឲ្យឫស3លើ2 0ហើយភាគបែងរបស់យើងគឺ sin 3គុណឲ្យផៃលើ3អញ្ចឹងសម្រួល3ចឹងទៅបានទៅជា sin ផៃ sin ផៃ0ហើយអញ្ចឹង limit យើងមានរាងមិនកំណត់0លើ0ឥឡូវយើងបន្តទៀតចំពោះភាគយកយើងខ្ញុំនឹងធ្វើការបំលែងវាដោយចាប់2ជាកតាអញ្ចឹងអត់មាន2ទេតែខ្ញុំចាប់2ជាកតាដើម្បីឲ្យវាចូលរូបមន្តអញ្ចឹងខ្ញុំចាប់2ជាកតាទៅអានេះវាអត់មាន2អញ្ចឹងបើយើងចាប់2ជាកតាវាត្រូវគុណឲ្យ1លើ2គុណកន្លះទៅពេលយើងគុណបញ្ចូលវិញទៅគុណ2បញ្ចូលវិញវានៅសល់ sin x វិញហើយអានេះដូចគ្នាដែរវាអត់មាន2ទេបើយើងចាប់2កតាអញ្ចឹងយើងត្រូវចែក1លើ2វិញណាចែក2អញ្ចឹងយើងគុណបញ្ចូលទៅបានឬ3កុស x វិញបាទបន្ទាប់បានប៉ុណ្ណឹងហើយកន្លែងនេះលេខ2នេះខ្ញុំយកចេញមកក្រៅ limit អញ្ចឹងវាទៅជា limit x ខិតជិតផៃលើ3កុសផៃលើ3កន្លែងនេះ1លើ2នេះខ្ញុំធ្វើការបដូរវាទៅជាកុសអញ្ចឹង1លើ2វាស្មើឲ្យគេមិនស្មើកុសផៃលើ3បាទអញ្ចឹងកុសផៃលើ3 sin x នេះដដែលហើយអាឬ3លើ2នេះបើគិតជា sin វាស្មើ sin ប្រហែល sin ផៃលើ3ដែរមែនទេយើងបានទៅជាកុសផៃលើ3 sin x ដកឲ្យ sin ផៃលើ3កុស x បាទឥឡូវយើងមើលរូបមន្តមួយយើងមានរូបមន្ត sin a ដក b ស្មើ sin a កុស b ដក sin b កុស a អញ្ចឹងភាគយកយើងត្រូវប្រើរូបមន្តនេះឥឡូវយើងមើលនេះ sin a sin a យើងគឺនេះ sin x នេះ sin a ហើយកុស b កុស b យើងគឺកុសផៃលើ3នេះដកឲ្យ sin b នេះ sin b កុសកុស a ចាហ្នឹងស្មើចឹងមិនស្មើ sin a ដក b ឥឡូវ a យើង a យើងអីជា a យើងមិន x b យើងមិនផៃលើ3នេះចឹងវាបានទៅជា sin x ដកផៃលើ3អានេះ sin a ដក b បានប៉ុណ្ណឹងនៅលើ sin 3x ដដែលទេបន្ទាប់ពីបានប៉ុណ្ណឹងហើយយើងឃើញថាវានៅតែមានរាងមិនកំណត់ដដែលពីព្រោះយើងអត់ទាន់បានសម្រួលកតាអីផងហើយពេលយើងធ្វើតទៅទៀតក៏វាមិនចេញដែរអញ្ចឹងយើងត្រូវការតាំងបាទអញ្ចឹងមិនថាខ្ញុំនិយាយប្រាប់តាំងពីដំបូងថាយើងឃើញត្រីកោណមាត្រលើត្រីកោណមាត្រអញ្ចឹងយើងព្យាយាមសម្រួលវាសិនឲ្យវាខ្លីឲ្យវាងាយបើយើងចាប់ផ្ដើមឃើញត្រីកោណមាត្រភ្លាមអត់ខិតចិត្តសូន្យយើងចាប់ផ្ដើមតាងភ្លាមវារញ៉េរញ៉ៃអាចដោះស្រាយអត់ចេញអញ្ចឹងយើងព្យាយាមសម្រួលវាអស់ពីសមត្ថភាពយើងសិនតទៅពីសម្រួលបានប៉ុណ្ណឹងយើងធ្វើការតាងមកអញ្ចឹងតាង t ស្មើ x ដកផៃលើ3ហើយយើងទាញរកតម្លៃ x មកបោះដកផៃលើ3មកខាងនេះអញ្ចឹងវាបានទៅជា x ស្មើ t បូកផៃលើ3ហើយបើ x ខិតជិតផៃលើ3អញ្ចឹង t យើងខិតជិត0យើងជួសទៅ x ផៃលើ3ទៅអញ្ចឹង t ខិតជិត0អញ្ចឹងគេបាន limit យើងវាទៅជា limit អថេតអញ្ចឹងគេបាន2នេះដដែល2នៅខាងមុខ limit នេះដដែលអញ្ចឹង2 limit t ខិតជិត0នៃ sin t នេះ x ដកផៃលើ3យើងជួសដោយ t អញ្ចឹង sin t នៅលើ sin នៃ3គុណឲ្យ x នេះ x តែ x យើងអីទេមិន t បូកផៃលើ3បាទអញ្ចឹងបានប៉ុណ្ណឹងយើងគុណបញ្ចូលមកគុណភាគបែងបញ្ចូលមកភាគយកយើងទុកដដែលទៅហ្នឹងគុណមកបាន 3t បូក3គុណឲ្យផៃលើ3អញ្ចឹងសម្រួល3ចោលទៅបាន 3t បូកផៃឥឡូវយើងមានរូបមន្តមួយទៀតអីគេ sin ផៃបូក delta ចាហ្នឹងវាស្មើដក sin delta នេះ sin ផៃបូក delta គ្រាន់តែបញ្ច្រាស់គ្នាថានេះ3ផៃបូកតែហ្នឹង delta បូកផៃ delta បូកផៃផៃបូក delta វាដូចតែគ្នាទេប្រហែលវិធីបូកត្រឡប់មកស្រឡាញ់ទៅចាហ្នឹងអាហ្នឹងវាត្រូវស្មើដក sin 3 t នេះហើយអញ្ចឹងវាទៅជាស្មើដក sin 3 t អញ្ចឹងសញ្ញាដកខ្ញុំលើកមកខាងលើមកចង់បានទៅជាដក2 limit t ខិតជិត0 sin t លើ sin 3 t បាទហើយយើងធ្វើការអឺចែកភាគយកភាគបែងវានឹង t ទៅបាទអញ្ចឹងវាបានទៅជាដក2 limit t ខិតជិត0នៃ sin t នៅលើ t អានេះ sin 3 t នៅលើ t ក៏ប៉ុន្តែខ្ញុំធ្វើការគុណវានឹង3ឲ្យហើយទៅដើម្បីឲ្យវាចូលរូបមន្ត sin អុយលើអុយអញ្ចឹងយើងគុណភាគបែងអានេះនឹង3អញ្ចឹងយើងត្រូវគុណវានឹង3ដែរនេះគុណភាគយកវានឹង3ដែរអញ្ចឹងអាម្ដុំនេះអាម្ដុំក្រោមនេះវាចូលរូបមន្តណាចាហ្នឹងវាស្មើ1ពេល t ខិតជិត0អញ្ចឹងវាបានស្មើដក2គុណឲ្យ1នៅលើ1គុណនឹង3ហើយយើងគុណទៅបានដក2លើ3។